លោកអ្នកនាងជាទីមេត្រីថ្ងៃនេះ SBM News សូមលើកយកជោគជតារាសីសម្រាប់ថ្ងៃប្រហោះ13កើតខែភទបទឆ្នាំខាលចត្វាស័កពុទ្ធសករាជ2566ត្រូវនឹងថ្ងៃទី8ខែកញ្ញាឆ្នាំ2022ដែលមានដូចតទៅឆ្នាំជួធាតទឹកពងទេវតាប្រុសរាសីរបស់លោកអ្នកដែលកើតឆ្នាំជួថ្ងៃនេះមធ្យមរត់ដំណើរចិត្តឆ្ងាយនឹងការទំនាក់ទំនងជាលក្ខណៈផ្លូវការក្តីនិងមិនផ្លូវការក្តីក្នុងថ្ងៃនេះគឺមិនមានផលរំខានអ្វីទេប៉ុន្តែចូលសង្កត់ចិត្តឲ្យស្ងប់ព្រោះអាចនឹងមានមនុស្សនាំភ្លើងមកដុតរោលអ្នកបានសម្រាប់រឿងគ្រួសារនិងស្នេហានឹងទទួលបានតែស្នាមញញឹមបើសិនជាចេះអត់ឱនឲ្យគ្នាឆ្នាំឆ្លូវធាតដីពងមនុស្សប្រុសរាសីរបស់លោកអ្នកដែលកើតឆ្នាំឆ្លូវថ្ងៃនេះធ្លាក់ចុះលោកអ្នកនឹងមានតែអ្នកតាមផ្ចាញ់តាមជន់ពលិចឥតស្រាក់ស្រានដូច្នេះត្រូវតែប្រុងប្រយ័ត្នខ្លួនជានិច្ចជៀសវាងដើរហើយឆ្ងាយផ្ទះហាមដាច់ខាតត្រឡប់ចូលផ្ទះពេលយប់ជ្រៅដែលឡែករឿងគ្រួសារនិងស្នេហាមិនមានបញ្ហារកម្មរកោះណាមួយឡើយគ្រាន់តែមិនមានរឿងល្អល្អនិយាយជាមួយគ្នាប៉ុណ្ណោះឆ្នាំខាធាតឈើពងយៈស្រីអស់លោកអ្នកដែលកើតឆ្នាំខាថ្ងៃនេះរាសីមធ្យមកិច្ចការងារទាំងឡាយទាំងពួងរបស់អស់លោកអ្នកនឹងប្រព្រឹត្តទៅជាធម្មតាគ្រាន់តែមិនទទួលបានលទ្ធផលសមប្រកបទៅតាមអ្វីដែលអ្នកចង់បានសម្រាប់រឿងគ្រួសារនិងស្នេហាមិនមានបញ្ហាអ្វីគួរឲ្យចាត់ថ្នាក់នោះទេឆ្នាំថោះធាតឈើពងមនុស្សស្រីអស់លោកអ្នកដែលកើតឆ្នាំថោះថ្ងៃនេះរាសីឡើងខ្ពស់ត្រដែតលោកអ្នកនឹងមានអ្នកមានបុណ្យតាមជួយថែរក្សាឃុំក្រងចាប់កាន់ការងារអ្វីក៏បានសម្រេចគិតអ្វីក៏ចេញលៀបសការៈច្រើនហោហៀចូលមករកខ្លួនចំពោះរឿងគ្រួសារនិងស្នេហាគឺមានតែភាពអែមល្ហែមយល់ចិត្តគ្នាថ្មីមួយជាពីរឆ្នាំរោងធាតមាសពងទេវតាប្រុសរាសីរបស់អស់លោកអ្នកដែលកើតឆ្នាំរោងថ្ងៃនេះល្អបង្គួរអ្នកត្រូវគិតគូរឲ្យបានវែងឆ្ងាយមុននឹងទទួលមតិយោបល់ពីអ្នកដទៃអ្នកនឹងទទួលបានការសាទរពីមនុស្សណាម្នាក់ដែលអ្នកចង់ចូលទៅជិតខ្លួនក្នុងនៃសហការរកស៊ីនិងធ្វើការងារជាដើមចំពោះរឿងស្នេហានិងគ្រួសារគឺមានទំនាក់ទំនងល្អធម្មតាមិនមានបញ្ហាចោតឡើយឆ្នាំអសញ្ញធាតភ្លើងពងមនុស្សប្រុសរាសីរបស់លោកអ្នកដែលកើតឆ្នាំអសញ្ញធ្លាក់ចុះលោកអ្នកនឹងជួបរឿងមងសៅក្នុងចិត្តជាច្រើននៅក្នុងរង្វង់កន្លែងការងារក៏ដូចជាកន្លែងប្រកបរបររកស៊ីដូចជាត្រូវចវាយនីស្ដីបន្ទោសឬបង់ទ្រព្យសម្បត្តិជាដើមចំពោះរឿងគ្រួសារនិងស្នេហាមានតែភាពរកាំរកូសមិនចុះសម្រងគ្នាជានិច្ចឆ្នាំមមីធាតភ្លើងពងទេវតាស្រីអស់លោកអ្នកដែលកើតក្នុងឆ្នាំមមីថ្ងៃនេះរាសីធ្លាក់ចុះលោកអ្នកអាចនឹងត្រូវចាញ់បោកគេបង់ទ្រព្យសម្បត្តិដូច្នេះចូលតាំងចិត្តគុំអាណិតមនុស្សផ្លាច់មុខហាមបង់ប្រាក់កក់ហាមបណ្ដាក់ទុនជាពិសេសហាមទិញអចលនទ្រព្យចំពោះរឿងគ្រួសារនិងស្នេហាអាចនឹងមានរឿងរកាំរកូសបន្តិចបន្តួចឆ្នាំមមេធាតមាសពងទេវតាស្រីថ្ងៃនេះលោកអ្នកដែលកើតឆ្នាំមមេរាសីឡើងខ្ពស់លោកអ្នកនឹងជួបសំណាងធំនៅក្នុងការងារឬអាជីវកម្មប៉ុន្តែសូមផ្ដោតលើការងារបន្តិចហើយផែនការក្នុងគ្រួសារដែលអ្នកចង់ជួយរឿងអ្វីនោះនឹងទទួលបានជោគជ័យជាក់ជាមិនខានចំពោះស្នេហាវិញគឺមានភាពរលូនអែមល្ហែមល្អល្អិនជានិច្ចឆ្នាំវកធាតដែកពងយៈប្រុសលោកអ្នកដែលកើតឆ្នាំវករាសីល្អបង្គួរលោកអ្នកអាចប្រកបកិច្ចការងារបានយ៉ាងរលូននិងលទ្ធផលជាទីគាប់ប្រសើរតែថ្ងៃនេះហាមដើរហើយឆ្ងាយផ្ទះជាពិសេសជុំមិត្តភ័ក្តិបងប្អូនផឹកស៊ីជ្រុលពេលត្រឡប់មកផ្ទះចំពោះរឿងគ្រួសារនិងស្នេហាមានភាពអែមល្ហែមយល់ចិត្តគ្នាទៅវិញទៅមកឆ្នាំរកាធាតដែកពងយៈប្រុសអស់លោកអ្នកដែលកើតឆ្នាំរកាថ្ងៃនេះរាសីល្អបង្គួរលោកអ្នកនឹងទទួលបានការណែនាំយោបល់ល្អៗពីបុគ្គលជោគជ័យណាមួយសម្រាប់អ្នកហើយគប្បីយកវាទៅអនុវត្តដើម្បីជាប្រយោជន៍ធំនៅថ្ងៃក្រោយត្រូវចេះចាប់ឱកាសព្រោះថ្ងៃនេះអាចនឹងមានអ្នកផ្ដល់ជូនការងារឬមុខរបរថ្មីដល់អ្នកចំពោះរឿងគ្រួសារនិងស្នេហាមានភាពអែមល្ហែមត្រជាក់ត្រជុំដោយទឹកអមរិតឆ្នាំចរធាតដីពងយៈស្រីលោកអ្នកដែលកើតឆ្នាំចរថ្ងៃនេះរាសីស្ថិតនៅមធ្យមត្រូវប្រយ័ត្នប្រយែងទ្រព្យសម្បត្តិជាពិសេសមិនត្រូវឲ្យលុយកាក់ទៅឲ្យនរណាខ្ចីដាច់ខាតជៀសវាងអន្តរាយជាយថាហេតុចំពោះរឿងគ្រួសារនិងស្នេហាមានភាពរលូនមិនមានបញ្ហាចោតឡើយឆ្នាំកុរធាតទឹកពងមនុស្សស្រីរាសីរបស់លោកអ្នកដែលកើតឆ្នាំកុរថ្ងៃនេះឡើងខ្ពស់ថ្ងៃនេះលោកអ្នកនឹងសម្រេចការងារធំមួយក្នុងឆាកជីវិតដែលជោគជ័យថ្ងៃនេះនឹងធ្វើឲ្យអ្នកក្បែរខ្លួនអ្នករំភើបចិត្តជាខ្លាំងព្រមទាំងមានមោទនភាពជាមួយអ្នកចំពោះរឿងគ្រួសារនិងស្នេហាមានតែភាពអែមល្ហែមត្រជាក់ត្រជុំដោយទឹកអប់បំពង់ខ្ចី